មុខគាត់សឡើងស្អាតមុខគាត់ស្អាតជាងស្រីទៅគឺថាថ្ងៃមកយក feedback ពីអតិថិជនពិសេសពិសេសរបស់ខ្ញុំហើយព្រោះគាត់មកធ្វើការពី2អាទិត្យមុនខ្ញុំក៏បានបង្ហោះវីដេអូហើយអ្នកនរនេះច្រើនទៅថាអីមុខគាត់សឡើងស្អាតមុខគាត់ស្អាតជាងស្រីទៅគឺថាមុខឡើងក្រហមភីងភីងហ្មងណាដោយសារតែពូចេញមកពីស្រុកបារាំងឥឡូវគាត់ថ្ងៃហ្នឹងគាត់មក check up ហើយគាត់ត្រឡប់ទៅវិញព្រោះគាត់មកច្រើនខែមកប្រហែលជាម៉ែឡើយ មកពីអាទិត្យ 2អាទិត្យប៉ុន្តែគាត់ទៅមកកន្លែងខ្ញុំបាន3ថ្ងៃមុននេះអញ្ចឹងថ្ងៃហ្នឹងគាត់មកពិនិត្យភាសាទៀតមុនគាត់ត្រឡប់ទៅស្រុកគេវិញខ្ញុំចេញជាឆ្នាំឆ្នាំជូនគាត់ណាឥឡូវខ្ញុំសូមអារម្មណ៍ពិតពី MD មកមិនដែរ បាទអត់ហើយបើថាបងប្អូនខ្មែរដែលនៅស្រុកក្រៅ បាទ ចង់ធ្វើអីអីមក MD មក អត់ទន់ជើមើលសូម្បីតែគាត់មានស្នាមប្រទះខ្មៅស្នាមអុចខ្មៅអាចរុយបញ្ជ្រុយដយហ្នឹងណាអឺគាត់ត្រឡប់ទៅវិញទាំងទាំងមានអារម្មណ៍ថាស្រស់ថ្លាព្រោះខ្ញុំយកចេញអស់ហើយស្អាតហើយណាមួយខ្ញុំប្រាប់គាត់ថាបើសិនជានៅអាកន្លែងស្នាមខ្មៅហ្នឹងពេលត្រឡប់មកលេងលើកក្រោយមកជួបខ្ញុំវិញមកអត់អីគាត់គិតសរសើរពូគ្រប់គ្នាថាស្បែកស្អាតណា តែនេះអានេះអឺយើងអានបានថ្ងៃគឺកាត់បានបាន2ថ្ងៃ3ថ្ងៃ ពីពី3ថ្ងៃបាទ ពី3ថ្ងៃអូ បាទ ខេនេះអាចរយយើងបាត់អស់ហើយគាត់នៅស្នាមតែបន្តលេបក្នុងបដសាច់ដល់ពេញនេះស្អីគាត់ស្អាតមួយទៅសាទៅស្អីគាត់ស្អាតជាងស្រីទៀតកុំភ្លេចជួយ share លោកគ្រូមួយផងបើពេញចិត្តវីដេអូរបស់លោកគ្រូហើយជូនបុណ្យកុសលទាំងអស់គ្នាផង។